ក្មួយត្រូវមើលទឹកចិត្តខ្លួនឯងថាក្មួយធ្វើបែបហ្នឹងណាក្មួយស័កសមជាមនុស្សដែលគួរឲ្យគេគោរពអន់ក្មួយគិតមើលខ្លួនឯងមើលហើយក្មួយពេលដែលស្រឡាញ់មនុស្សស្រីហ្នឹងក្មួយមើលឃើញអីខ្លះក្មួយឲ្យត្រូវច្បាស់ក្នុងខ្លួនរបស់ក្មួយតើក្មួយឃើញរូបសម្ផស្សរបស់គេរួចហើយក្មួយស្រឡាញ់អានឹងគឺជាស្នេហាប្រភេទទី1ជាស្នេហារបស់សត្វដល់ពេលទី2គឺក្មួយគិតថាមនុស្សស្រីហ្នឹងមានចរិតពលល្អសមជាម្ដាយដែលអាចអញ្ចឹងកូនបានជាមេគ្រួសារអាចរកស៊ីទុកដាក់អាចមើលថែសារកូនចៅបានអានឹងក៏ជាអារម្មណ៍ផ្ទាល់ខ្លួនរបស់យើងដែរក៏ជាប្រយោជន៍ផ្ទាល់ខ្លួនយើងដែរយើងគិតថាស្រីហ្នឹងបានទៅយើងរៀងស្រួលចេះទុកចេះដាក់អញ្ចឹងណាប៉ុន្តែលំដាប់ដល់ពេលស្នេហាទី3គឺថាមើលឃើញមនុស្សស្រីហ្នឹងមានតម្លៃហ្មងគឺយើងចង់ផ្ដល់ឲ្យនៅការស្រឡាញ់មួយនៅភាពកក់ក្ដៅមួយដល់ជីវិតរបស់នាងពីព្រោះជួនកាលក្មួយឃើញថានាងជាមនុស្សក្រីក្រចិញ្ចឹមគ្រួសារច្រើនលះបង់ដើម្បីគ្រួសារច្រើនហើយនៅតែជីវភាពក្រីក្រទៀតវាស័ក្តិសមឲ្យយើងនឹងចូលទៅជួយរែកអំរែកឲ្យនាងវាជាសេចក្តីស្នេហាមួយក្នុងការផ្ដល់ឲ្យក៏ប៉ុន្តែទោះបីជាស្នេហាក្នុងលំដាប់ណាក៏ដោយការទៀមទានៅសេចក្តីស្នេហាត្រឡប់មកវិញគឺជារឿងចាំបាច់ដែលខានមិនបាននេះសម្រាប់សេចក្តីស្នេហាអាស្នេហាទី1ក៏វាត្រូវឲ្យនាងនឹងស្រឡាញ់យើងវិញអាស្នេហាទី2ក៏ត្រូវឲ្យនាងស្រឡាញ់យើងវិញអាស្នេហាទី3ក៏ត្រូវតែឲ្យនាងស្រឡាញ់យើងវិញប៉ុន្តែសូមតែសេចក្តីស្រឡាញ់ណាក្រៅពីនឹងគឺផ្ដល់ឲ្យទាំងអស់នាងអាចបែកពីយើងទៅធ្វើការនៅកន្លែងឆ្ងាយក៏ដោយក៏យើងអនុញ្ញាតឲ្យនាងទៅបានដែរពីព្រោះយើងដឹងថាកលៈទេសៈនេះវាតម្រូវឲ្យនាងអញ្ចឹងនាងមិនមានពេលវេលាមកធ្វើជាប្រពន្ធល្អធ្វើជាម្ដាយល្អពីព្រោះនាងមានកាតព្វកិច្ចអីទៅធ្វើការងារយើងអាចអនុគ្រោះឲ្យទាំងអស់តែសូមម្យ៉ាងគឺនាងស្រឡាញ់យើងដែរក្នុងលក្ខណ្ឌសេចក្តីស្នេហាគឺវានៅតែទៀមទាឲ្យមានការស្រឡាញ់តបអញ្ចឹងស្នេហាគឺហួងហែងហើយរឿងសេចក្តីស្នេហាគុំសំបីតែរឿងស្នេហារវាងប្រុសហើយនឹងស្រីសំបីតែសេចក្តីស្នេហារវាងឪពុកហើយនឹងកូនបងហើយនឹងប្អូនក៏វានៅតែដាក់លក្ខណ្ឌមួយថាកូនត្រូវតែចេះក្នុងដួងចិត្តរបស់យើងវាត្រូវតែមានអីមួយថាកូនត្រូវតែស្រឡាញ់គ្រប់ម្ដាយមកវិញបានហៅថាកូនបើកូននឹងវាអត់ស្រឡាញ់វាចូលមកដល់ផ្ទះវារត់តែកាប់ម៉ែវារត់តែអីម៉ែវាម៉ែវាឆ្ងល់ណាអញ្ចឹងគ្រប់ទំនាក់ទំនងដែលជាសេចក្តីស្រឡាញ់វាត្រូវតែទៀមទាត្រឡប់មកវិញត្រូវទៀមទាលក្ខណ្ឌមួយមិនមែនស្នេហាផ្ដល់ឲ្យនឹងគឺថាផ្ដល់ឲ្យនាងនឹងអត់ស្រឡាញ់យើងទេហើយផ្ដល់ឲ្យតែរហូតមិនមែនអញ្ចឹងទេគឺយើងទៀមទាសូមឲ្យនាងស្រឡាញ់យើងវិញបាច់ខាតសេចក្តីស្នេហាត្រូវតែមានអានឹងមួយពីព្រោះអានឹងជាធម្មជាតិនៃសេចក្តីស្នេហាផ្លូវភេទគឺអញ្ចឹងមិនមែនស្នេហាផ្លូវភេទស្នេហាអីក៏ត្រូវតែមានលក្ខណ្ឌដែរក៏ប៉ុន្តែស្នេហាដែលផ្ដល់ឲ្យនឹងបានតែលក្ខណ្ឌមួយនឹងគឺមិនចាំបានអីទៀតទេជួនកាលមួយជីវិតរបស់នាងនាងមិនបានជួយអីយើងផងពីព្រោះនាងមានកតាបកិច្ចចិញ្ចឹមគ្រួសារត្រូវឃ្លាតឆ្ងាយពីយើងតែយើងនៅតែមានអារម្មណ៍ថានាងគឺជាស្ត្រីដែលមានតម្លៃសមនឹងទទួលបាននូវសេចក្តីស្រឡាញ់ការថែរក្សាការលះបង់ភាពកក់ក្ដៅពីយើងទៅអញ្ចឹងពូចង់សួរក្មួយថាអាតបងដៃក្មួយឃើញនារីនឹងក្មួយស្រឡាញ់ក្នុងផ្លូវអីបើថាឃើញភ្លាមស្រឡាញ់ផ្លែតអីអីហ្នឹងអានឹងវាគង់ទៅដល់ថ្ងៃក្នុងទេក្មួយបើថាពឹបឡើងឃើញស្អាតទៅបែបដូចស្រឡាញ់អើបើថាអញ្ចឹងវាគង់ទៅដល់ថ្ងៃដែលក្មួយត្រូវលែងក្នុងទេនៅមួយគ្នាយូរមួយឆ្នាំពីរឆ្នាំច្រើនផងវិញមួយឆ្នាំពីរឆ្នាំដូចថាគាត់បើក្មួយឯងចិត្តមិនសូវប្រែប្រួលអាខ្លះតែកន្លះឆ្នាំហ្នឹងស្រឡាញ់របៀបហ្នឹងទៅហើយ